ាំងគូព្រះឬយើងខ្ញុំដូចតទៅសូមជួយនមោតស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសញ្ញមោតស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសញ្ញមោតស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធសាទិតិបិសោភិក្ខុវិងកម្មសម្ពុទ្ធវេជាចរណសម្បន្នោសុខតោលោកកវិទុអនុត្តរោបរិសត្តមមសតថេសាសហទេវមនុស្សានំពុទ្ធោប្រកបវិរិយតំអរហានតិគុណសੰយុតតំពុទ្ធានសេរសាញាមិរមិតៃជាពុទ្ធានរិមេអិសាការេបុរយជាជាតិវិស្វកតោជាជាតិធម្មោសន្តិតិកោអកាលិកោរេតិបញ្សិកោអោបញ្ញិកោวาคาตาทิคุณสังยุตตังตวมนังเสรสานะเมมิตังจะธรรมังอิเมหิสัคกาเรหะภิโตจะยิมิสุปะเดปันโนยะระยะตาสาวะตะสังโฆยุปะเทพันนาวภะคะวะตาสาวะตะสังโฆนิยะปะเทพันนาวภะคะวะตาสาวะตะสังโฆสามมะริจิปะเทพันนาวภะคะวะตาสาวะตะสังโฆยะทิฏฺฐังจะอาเรปุริสยุคเยนิอันทะปุริสโภคะลีเหสัพยะกะวะตาสาวะกะสังโฆอาหุนายยะดิกะระนัยยะอะนุตตะรังปัญญะเอตังโลกัสสะเอตังสุขะเอตังนาทิคุณะสังยุตตังสังฆังเสรสานะเมมิตังจะสังฆังเอเมเหสะการะเหอภิโภจะยิมิ
វៈមច្ចានតានមាសនាយយាមមាសមាណោរតនំតយំយំបញ្ញាពិសន្ធិយវិកលៈអលក្ខំតសានុគិវេនិហតំតរាយោញោមសូមនមស្ការលោកថាតាអំសេរសីបង្គំគុណចាំបីពលលោកត្រៃលោកកាសូមផលផងគប់សោហើយបានដល់ជាខ្ញុំណាពេញគូស្មាធិរាទុច្ចរសាគុំទូលាយសូមឲ្យគុំចាក់បានអាប្រាញ់ញ៉ាំទុលទាំងឡាយហើយជាចិញ្ចាណាយព្រៃអន្តរាយកំបីមានហើយតំលាហានុភាពបញ្ញាលៀកជាប្រទានផងបញ្ញាសីមានសូមអាចារ្យកំមានមួនហើយគុណញ៉ាំមកសូមអានិសង្ឃោថាអោថាលទ្ធិនោខ្ញុំសូមថ្វាយបង្គំព្រះបរមឯកឯកឯក្រំទាំងព្រះសារីរិទ្ធិធៀបនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកហើយួយលិទ្ធិបាយលំអត់លំអោនចិត្តបរិសុទ្ធលោកបងបងអញ្ចាលីនឹងព្រះពុទ្ធរូបធម្មអង្គព្រះមុខនេះដែលថាត់នៅគ្រប់ទីឋាននានានោះទាំងអស់ហើយទេជានៃគុណព្រះមានបុណ្យប្រសើរគួរហើយតែតែរំលោះរំដោះទុកព្រៃអន្តរាយសូមឲ្យខ្ញុំបានសុខមានចាក់ទុកផងទាំងឡាយសត្វត្រូវទុច្ចិតឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះហឫទ័យយ៉ាងមេត្រីផ្នែកនេះសត្វសូមបានឃើញធម៌ពិតសំដោយចិត្តប្រាថ្នាសូមជួយបាយរបស់សំដើម្បីនឹងសមត្ថភាពនៅលេខ70ឧបការសៈវេយានផនតេវិសុមវិសុមរៈអនខាយៈឯការណេនាសហបញ្ចសីលានិយចាមៈទុតិយំបេមយំផន្តេវិសុងវិសុងរៈខន្ធាយៈឯការណេនាសហបញ្ចសីលានិយចាមៈតតេយំបេមយំផន្តេវិសុងវិសុងរៈខន្ធាយៈឯសារៈនេនសហបញ្ចសីលានិយចាមៈ
អនុកាហង្កត្វាសីលង្កេតិអនុបន្ទេនមោទស្សៈភគវតតរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតតរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតតរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈយេកេយេកោYeah.
និពញ្ញាសិក្ខាបទានិសាទុកំកត្តវាបមាទេនអនិច្ចកលំសមារថេតប្រង្ញាបន្តេនសកតំយន្តសិលេនភុគ្គសំបទាសិលេនអនុគតំយន្តាសមាសិលំវិសាទាយេចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញោមសម័យដើមទានប្រធានដើមបនគឺញោមឈុនសរុននិងកូនទាំងអស់ដែលមានសទ្ធាជ្រះថ្លារៀបចំគឺផ្ដើមធ្វើបនបច្ច័យ4ហើយមូលហេតុដែលលោកឲ្យឈ្មោះហៅថាបនបច្ច័យ4ពីព្រោះញោមបានយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យចំពោះព្រះសង្ឃចំពោះគុណព្រះរតនត្រ័យគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃពីណាយើងឃើញព្រះពុទ្ធយើងឃើញព្រះធម៌យើងឃើញព្រះសង្ឃពីណាយើងឃើញព្រះសង្ឃយើងឃើញព្រះពុទ្ធយើងឃើញព្រះធម៌ពីណាយើងឃើញព្រះធម៌យើងឃើញព្រះពុទ្ធយើងឃើញព្រះសង្ឃអញ្ចឹងណាដូច្នេះគុណរតនត្រ័យនៅជាមួយគ្នាជារហូតអញ្ចឹងញោមយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យចំពោះគុណរតនត្រ័យបច្ច័យទាំង4ហ្នឹងគឺស្អីខ្លះគឺញាតិញោមបានតបតែងរៀបចំនៅវត្ថុផ្សេងផ្សេងជាច្រើនតែសរុបដល់សង្ខេបមានត្រឹមតែ4ញោមណាទី1ចៃវរបច្ច័យគឺតំណៅយកសបងទីពពោះប្រសងហើយញពោះញាតញោមបាសាបារិកាគឺខោអាវនឹងហៅថាចៃវរបច្ច័យហើយញោមបានជីវត្រៃមកតម្កល់ចំពោះមុខប្រសងមានសាដោយជាដើមនឹងគឺថាជាចៃវរបច្ច័យញោមណាបច្ច័យទី1បច្ច័យទី2គឺបញ្ញាបាតបច្ច័យគឺសំដៅយកម្ហូបអាហារបង្អែមចំអាបផ្លែឈើនំគ្រប់ប្រភេទបង្អែមគ្រប់ប្រភេទអាហារគ្រប់ប្រភេទហៅថាបញ្ញាបាតបច្ច័យញោមបច្ច័យទី2បច្ច័យទី3គឺសេនាសនៈបច្ច័យសំដៅយកទីដេកទីអង្គុយមានសាលាមានព្រះវិហារមានកទេលខ្នើយឬក៏កំរាលពូកអីជាដើមញោមក៏អីគឺសុទ្ធតែជាសេនាសនៈបច្ច័យព្រោះបច្ច័យនោះសម្រាប់អង្គុយសម្រាប់ដេកស្បែកជើងក៏ហៅថាសេនាសនៈបច្ច័យដែរឆាត់ក៏ហៅថាសេនាសនៈបច្ច័យដែរញោមណាពិតមែនតែយើងមិនយកមកអង្គុយ
យើងមិនយកមកដេកប៉ុន្តែយើងប្រើប្រាស់ដើម្បីការពារខ្លួនយើងនៅខាងក្រៅមិនដូចខោអាវទេមកហើយទី4គឺគិលានុភេសជ្ជបច្ច័យសម្ដៅយកថ្នាំជាបាលថ្នាំខ្មែរថ្នាំចិនថ្នាំប៉ែតគ្រប់មុខទាំងអស់ហៅថាគិលានុភេសជ្ជបច្ច័យអញ្ចឹងយោមយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យមកបូជាចំពោះគុណព្រះតនត្រ័យហៅថាបុណ្យបច្ច័យ4ចឹងយោមក៏ហៅថាបុណ្យបច្ច័យ4បច្ច័យទាំង4ហ្នឹងសំខាន់ណាស់មនុស្សយើងទោះបីជាតូចក្តីធំក្តីសក្តីខ្មៅក្តីខ្ពស់ក្តីទាបក្តីមានក្តីក្រក្តីត្រូវការបច្ច័យទាំង4ហ្នឹងមានដល់ណាក៏ដោយក៏មិនហួសពីបច្ច័យទាំង4ហ្នឹងដែរបច្ច័យទាំង4ហ្នឹងសំខាន់ណាស់បើមានបច្ច័យទាំង4ហ្នឹងគ្រប់គ្រាន់ហើយគឺថាមនុស្សហ្នឹងអាចរស់នៅបានស្រួលបានសុខយល់មកព្រោះអញ្ចឹងយើងខំធ្វើការទាំងយប់ទាំងថ្ងៃសម្បាក់វេទនាយ៉ាងណាយ៉ាងណាខំគ្រប់បែបយ៉ាងទាំងអស់ទៅធ្វើការឲ្យគេចង្វាយបន្ទោសយ៉ាងណាយ៉ាងណាសុខចិត្តអត់ធ្មត់ទ្រាំធ្វើការដើម្បីយកលុយយកកាក់ហ្នឹងបានបច្ច័យទាំង4ហ្នឹងចឹងយល់បាទដើម្បីបានបច្ច័យទាំង4ហ្នឹងមកចិញ្ចឹមខ្លួនឯងមកចិញ្ចឹមគ្រួសារមកចិញ្ចឹមបងប្អូនទៅធ្វើបុណ្យទៅទានអីផ្សេងផ្សេងយល់មកហើយបច្ច័យទាំង4ហ្នឹងយើងពិបាករកណាតើមានចំណេះដឹងគ្រប់គ្រាន់បើយើងស្រួលរកហើយបើរកបានហើយមិនចេះចាយក៏វាមិនបានសុខទៀតព្រោះបច្ច័យទាំង4ហ្នឹងយើងចាយខុសផ្លូវនាំឲ្យយើងការຕົកហ្នឹងយល់ក៏ទៅលេងល្បែងលេងអីចឹងទៅអស់លេងថ្ងៃហ្នឹងថ្ងៃក្រោយបានមកទៀតអស់លេងទៀតអត់បានដកទេបានតែຕົកអញ្ចឹងយងព្រោះឬក៏ទៅបុលគេបុលអីអញ្ចឹងទៅជាពាក់គេជាពាក់អីអញ្ចឹងទៅដើម្បីយកមកចិញ្ចឹមគ្រួសារយើងក៏ពិបាកព្រោះយើងមិនគ្រប់អ្នកនៅស្រែខំប្រឹងធ្វើស្រែធ្វើចម្ការប៉ុន្តែត្រូវអត់គ្រប់ត្រូវទៅបុលគេបុលយូរយូរចំណេញទៅចិនចំណេញទៅយួនពាក់គេទៅរហូតអញ្ចឹងណាយងហើយដល់ពេលគេបន្ទោសគេបន្ទោសថាមកយើងមិនចេះធ្វើស្រែប៉ុន្តែវាអត់មានទឹកហើយវាអត់មានជីត្រឹមត្រូវគេយកជីមកលក់សម្រាប់តែយើងហ្នឹងយកគេសម្រាប់សត្វល្អិតអស់យូរសម្រាប់តែយើងដែរព្រោះសត្វល្អិតហ្នឹងនៅក្នុងដីសម្រាប់ធ្វើឲ្យដីហ្នឹងមានជីជាតិហើយបើគេសម្រាប់អស់ហើយតើមានជីជាតិមកពីណាដីយូរយូរខ្លាយទៅជាថ្មហើយគេសម្រាប់យើងឲ្យធម្មជាតិសម្រាប់យើងយើងមិនដឹងខ្លួនណាយកចឹងហើយរឿងទាំងអស់ហ្នឹងពិបាកញោមត្រូវយើងចេះដឹងបើយើងចេះដឹងយើងទៅទិញជីត្រូវបើយើងមិនចេះដឹងទេគេកុហកបោកប្រាស់គេយកជីមកលក់ឲ្យយើងគេសម្លាប់យើងអត់ដឹងខ្លួនទេយូយូស្លាប់អត់ដឹងខ្លួនគេអ្នកធ្វើគេអ្នកសម្លាប់យើងបែរជាគេអ្នកមានគុណជាមនុស្សអត់ទុះទៅវិញទៅអញ្ចឹងហើយយើងត្រូវចេះដឹងទៅទិញរបស់ប្រើប្រាស់ទិញរបស់ឲ្យត្រូវទិញរបស់ហូបចុកទិញរបស់ឲ្យត្រូវចឹងយោឥឡូវសិតតែគីមីញោមអើយភ័យខ្លាចគ្រប់តែគ្នានៅទីណាក៏ដោយទីណាប៉ុន្តែបរដ្ឋថៃបាលត្រឹមត្រូវគិតដល់ជីវភាពគ្រួសារនៃប្រទេសជាតិហ្នឹងប្រជាជនបានសុខបានចម្រើនបានយុវវ័យទៅបើថារដ្ឋថៃបាលមិនល្អហ្នឹងយើងហ្នឹងពិបាកវេទនាណាញោមពិបាកវេទនាណាតើយើងឃើញស្រាប់ហើយខ្មែរយើងអញ្ចឹងហើយបានជាយើងត្រូវមានបញ្ញាហើយបើយើងឲ្យមានបញ្ញាទេយើងត្រូវស្ដាប់គ្នាអញ្ចឹងយោអ្នកដែលមានបញ្ញាហ្នឹងចែកទៅចែកចំណេះដឹងចែកព័ត៌មានពិតនឹងដល់គ្នានឹងគ្នាដើម្បីឲ្យយល់ដឹងអំពីការពិតនឹងរស់នៅបានសុខបានចម្រើនទាំងអស់គ្នាអញ្ចឹងយោម
នេះបនបច្ច័យ4គឺមានន័យសំខាន់បំផុតហ្នឹងគឺថាយកបច្ច័យទាំង4ហ្នឹងមកបូជាចំពោះគុណព្រះតនត្រ័យមកធ្វើបនចំពោះគុណព្រះតនត្រ័យហើយបច្ច័យទាំង4ហ្នឹងសំខាន់ណាស់បើយើងអត់យើងស្លាប់ណាញោមហ៎ចាក់សុខក្នុងជីវិតរបស់ញោមហើយតាមបនបើញោមមិនសុខទេញោមមានសេចក្តីទុក្ខនៅក្នុងចិត្តនៅក្នុងកាយគឺថាមិនមែនជាបនទេញោមណាដែលហើយយកធ្វើតែកដោយនៅក្នុងនឹងទីនោះវិញបាទមិនធ្វើកាយជាមួយគ្នាទេគឺថាប៉ះពាល់អារម្មណ៍ដល់គ្នានឹងគ្នាញោមណាញោមខ្លះស្ងាត់ញោមខ្លះមិនស្ងាត់ញោមខ្លះស្ដាប់លោកញោមខ្លះមិនស្ដាប់លោកគឺថាប៉ះពាល់ទាំងអស់គ្នាទីបំផុតគឺថាសរសេរមើលសាមតមេនតមាមបានបន់មិនច្រើនទាំងអស់គ្នាញោមណាបងចង់សូមស្ងាត់ទាំងអស់គ្នាបែរមុខមករកព្រះសង្ឃដើម្បីតាំងចិត្តប្រមូលយកទេយ្យទានទាំងអស់របស់ញាតិយកពុទ្ធបរិស័ទថ្ងៃនេះគឺវត្តបច្ច័យ4តែទើបតាមឡើងដោយញោមជនជ្រុននិងកូនប្រុសកូនស្រីចៅប្រុសចៅស្រីគឺបច្ច័យទាំង4ដែលញោមមានគឺបណ្ណបាតបច្ច័យបាយទឹកនំចំណីចេញប្រាបច្ច័យបងទីតសំរាបំពែកទីណាសនាបច្ច័យទីដេកទីអង្គុយទីលណោយមងភួយហើយនឹងកលៀនពេទ្យសុជាបច្ច័យគឺតាមពេទ្យផ្សេងផ្សេងដែលយើងបានរៀបចំនៅក្នុងសាដកអញ្ចឹងតាំងចិត្តប្រមូលយកបច្ច័យទាំង4ទាំងនៅចំពោះមុខយើងទាំងនៅឆ្ងាយយើងណានោះនៅឆ្ងាយនោះក៏មានដែរយើងរៀបចំទាំងអស់នោះគឺជាបច្ច័យ4របស់យើងទាំងអស់គ្នាតែជាអ្នកផ្ដើមបន់ដាក់នៅក្នុងចិត្តនៅក្នុងអារម្មណ៍របស់យើងហើយតាំងចិត្តលើកនៅរបស់ទាំងអស់រួមទាំងចង្ហាន់ផងប្រគេននៅប្រសងនៃថាតាមលោកអាចារ្យលឺលឺដើម្បីប្រគេននៅប្រសងផងដើម្បីអតិសសជូនដល់បពកាយជូនរបស់យើងផងដើម្បីបានបន់បានកសលរបស់យើងតរផងគឺសេចក្តីសុខនៃជីវៈរបស់យើងតរសូមអនុមោទនាសូមអនុមោទនាវេបច្ច័យ4ប្រគេនដល់ព្រះសង្ឃសូមអនុមោទនាសូមជម្រាបចាសនេះសូមជម្រាបចាសអាចារ្យតាវេវេបុណ្យពីព្រះសង្ឃនមោតស្សៈភិក្ខុអរហន្តោសម្មាសម្ពុទ្ធាសញ្ញាមោបានសំតចម្រើនហើយយើងខ្ញុំកម្មាទាំងឡាយបាននាំមកនៅបច្ច័យទាំងឡាយគួរនេះគឺចៃវរៈបច្ច័យមួយបានបាតបច្ច័យមួយទីសនាសនៈបច្ច័យមួយនឹងលៀនអភិជ្ជបច្ច័យមួយលៀនអភិជ្ជបច្ច័យមួយប
តាមបីសេចក្តីចម្រើនតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីជាប្រយោជន៍តាមបីសេចក្តីសុខតាមបីសេចក្តីសុខដល់មាតាបិតារបស់ខ្ញុំដល់មាតាបិតារបស់ខ្ញុំកម្មាទាំងឡាយផងខ្ញុំកម្មាទាំងឡាយផងខ្ញុំកម្មាទាំងឡាយផងអោកាជាអវែងទៅអោកាជាអវែងទៅអោអោរៈពីដងផងអោរៈពីដងផងអោរៈបីដងផងអោរៈបីដងផងសាធុសាធុសាធុសំជិះទៅទៅអស់ហើយបងអរគុណព្រះទេងានមានព្រះទេងានយកតាំងញោមខាងក្រោយខាងក្រោយតាំងចិត្តដើម្បីព្រះគេទេងានព្រមទាំងសំភារៈទាំងអស់ញោមណាអរយកជន់សរិនក៏ព្រះគេទេងាននឹងសំព្រះទាំងអស់នៅក្រោយផងណាតាំងចិត្តព្រះគេទេងានផងព្រះគេមួយពីរបីបានណាអរព្រះគេជួយតាមគំរូដើម្បីស្ដាប់ព្រះសង្ឃតាមមោគនីបានសូលទិសសាលជូនដល់សពកាយជួនរបស់ជាតិយោគតវរសាទាំងអស់គ្នាជាពិសេសគឺព្រលឹងញាណខាន់នៃយោគមៃសមឿននិងសពកាយជួននៃវត្តយុទ្ធនារាមរបស់យើងអស់ទាំងប្រសពទាំងកោះអ្នកបង្កើតវត្តរហូតដល់សពថ្ងៃជាអ្នកឧបត្ថម្ភវត្តរបស់យើងគ្រប់ក្នុងវត្តរបស់យើងសម្បានបានបានកសោទាំងអស់គ្នាតែមុននឹងបានស្គាល់ជំនុំគាត់ក៏បានរកទាំងអស់គ្នាស្ងាត់ដើម្បីនឹងស្ដាប់ព្រះសង្ឃសំដែងព្រះធម៌ទេសនាគឺសូមនិមន្តព្រះគុណម្ចាស់ខៃផលនិមន្តមកពីខេត្តបរៀងស្រុកខ្មែរប្រទានព្រះធម៌ទេសនាតាមការគួរសូមអរគុណមោទនីជាផ្លាដែលក្នុងលើឱកាសនេះមុននឹងបែកគ្នា
តពេលនេះគឺជាពេលលាស់ខាងហើយដល់លាស់ដែរហើយដែលខ្ញុំនាងមកភាពសូមលាសម្រាប់តើយើងយកទៅវិញប៉ុន្តែមុននឹងទៅវិញនៅលើមក10យប់នេះក៏សូមសំណែសំណាសូមទុកទុកយើងញោមពុទ្ធបរិស័ទចុងក្រោយបន្តិចក៏ចង់ទេទៅសូមសម្រាប់តើយើងញោមស្ងាត់សមាធិចិត្តប្រហែលជា10នាទីញោមតាមរយៈបងយុទ្ធសរយុបញ្ញាដែលជាញោមខំលះបង់ទ្រព្យសម្បត្តិលះបង់ពេលវេលាលះបង់លុយកាក់លះបង់ការងារលះបង់ផ្ទះសម្បែងទូឡាញ់ត្រឡប់ចូលមកពេញក្រុមការមហាឫសោក៏លះបង់កម្លាំងកាយលះបង់កម្លាំងចិត្តលះបង់នៅមជ្ឈរយៈពលគឺសេចក្តីកំណាញ់ទុកទុកបាយានដើម្បីចូលដំណងចាំបានរបស់ទូសោមួយផ្នែកដល់សុខការីជឿនដែលយ៉ាងលើកនេះទៅការលើកសំណុកមួយផ្នែកដើម្បីខ្លួនឯងចឹងទេសូមយើងដាក់ចិត្តដាក់កាយវិចារសមាធិ5នាទីដូចណាគឺម៉ោង11លើហើយចឹងថ្ងៃនេះគឺជាថ្ងៃសៅរ៍9កើតខែកដកឆ្នាំរកាណតសកុទ្ទសករាជ2561ត្រូវនឹងថ្ងៃសៅរ៍ទី28ខែតុលាឆ្នាំ2017ដែលញោមជុនតរុនរួមទាំងបត្រីបត្រាបតាបង្កើតជាមិត្តបានប្រពំពេញនៅបញ្ញកិយាវត្ថុមានគុណឬកាយគុណនៅក្នុងវេលាឱកាសនេះខាងដើម្បីទៅប្រកលសោផលបំជូនដល់ព្រលឹងមានខាងផងជូនដល់ខ្លួនឯងផងប្រកបដោយនៅត្រៃសរណៈហេតុខាងដើមនិងគុណោបការៈសរណៈហេតុត្រៃសរណៈហេតុបានដល់ញាតិញោមពុទ្ធបរិស័ទជឿទុកចិត្តទៅលើគុណរតនៈត្រៃកាយដើម្បីពុទ្ធធម៌ប្រសំជាទីសំទីរលឹកស្មារតីជីវិតពលានអ្វីទីសំស្មារតីរតនៈដកដំដំទាំងបីនេះឡើយទី1ទី2គុណោបការៈសរណៈហេតុហេតុដែលនាំឲ្យញាតិញោមមកពេញដល់ការមហាបន្ទោសក្នុងទីនេះគឺដោយសារចិត្តវិធានផ្លាររបស់យាទញោមដែលឃើញដល់គុណដល់ឧបការៈឧបការីជឿនទាំងអស់ទាំងទេទាំងអាត្មាទាំងដឹកគុណទាំងលោកអាចារ្យទាំងអស់ទាំងមានឪពុកមានម្ដាយមានជាដូនមានជាតាមានត្រងយាទលះលោកនេះទៅតាមលោកក្នុងមុខគ្រប់គ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់ត្រកូលគ្រប់ទីកន្លែងទាំងអស់អត់មានអំណាអត់មានយាទឡប់ទៅទេក៏ចាំមានគ្រប់គ្នាគ្រប់ទីកន្លែងគ្រប់ពេលវេលាមានម៉ែមានឪមានបងមានប្អូនបើគាត់រស់នៅយើងមានអត្តពកិច្ចមានតួនាទីបំពេញនៅកិរិយាកតញ្ញូកតវិធីតរផលតបស្នងសងគុណគ្រប់ឧបការីជនមានបាយទឹកនំចំណីត្រីសាច់សំអាងសម្អាតផោអាវសើស្បៃនំគួយទៅទេស្នើជាដើមយើងជូនគាត់ពេលគាត់នៅរស់ទៅចែកអធិការរីករោមិនចាំទៅចែកទាំងឡាយខ្លួននឹងឯងយើងត្រូវជូនគាត់តគុណគាត់ក្នុងតងគុណគាត់ក្នុងតកូលយើងជាកូនជាចៅនៃជីវិតរស់នៅមានតួនាទីនៃកតបកិច្ចធ្វើអ្វីមួយតគុណតគុណជាពូកបការីជឿនមានមេត្តាបេតាជាដូនជាតាឲ្យហើយមិនទៅគាត់ស្លាប់ទៅសូមចាំគាត់ស្លាប់ហើយយើងជូនតបោខ្លួនស្ដាយប៉ុណ្ណោះនៅបានបំពេញនៅភាពជាកតញ្ញូតតៈឫទ្ធិពុពុកតារីជឿន
ចាំយើងធ្វើឲ្យហើយមានតិចធ្វើតិចមានច្រើនធ្វើច្រើនធ្វើលិចលិចញាប់ញាប់ញយញយឬឬទៅពីពូនអ្នកមានគុណពីពូព្រះដើមអាចារ្យដើមទេវតាដើមព្រះព្រំដែលជាគ្រូបង្រៀនយើងបង្ហាត់យើងក្នុងពោពោះ9ខែ10ថ្ងៃទៅសូត្រតាមចាំយើងបីបាច់ថែសាមានជាជឿជីវិតរស់នៅរហូតដល់វ័យប៉ុណ្ណេះនឹងគាត់អំពេញកិច្ចការអ្វីខ្លះដើម្បីចិញ្ចឹមជីវិតយើងដែលសល់បាបគ្រប់បែបយ៉ាងដើម្បីចិញ្ចឹមជីវិតយើងឲ្យរស់ចឹងហើយយើងមានកាតព្វកិច្ចគឺស្រង់ខ្លួនគាត់តបខ្លួនគាត់តបគាត់ឲ្យរស់ទី1សុខាយប៉ុណ្ណឹងចាស់ទី2គាត់ស្លាប់ទៅកូនចៅមានទួលនីតិកាតព្វកិច្ចគឺបានតែកណានមកប្រទានឲ្យគាត់ទៅទៅព្រះអស្ចារ្យតាមរយៈអ្នកមានសិលបានដល់វិខតាមមនេយអ្នកមានសិលបានដល់បាសអបាវិការអ្នកមានសិល8សិល5បរិសុទ្ធអាចធ្វើផងមិនមានការសៅមកការបូជាទានរបស់អស់លោកអ្នកការបូជាវិច័យគុណរបស់អស់លោកអ្នកការបូជាអ្វីទាំងអស់របស់លោកអ្នកបុណ្យកសលទាំងអស់នៅអាចទៅសពស្រាយជូនដល់ព្រលឹងមានអខានបុព្វការីជនដែលលះលោកនេះទៅកាន់លោកខាងមុខអស់ការយូរហើយត្រីបច្ចុប្បន្នថ្មីជាចិត្តត្រីទីឆ្នៃត្រីវាមិនទៅទៅបានដល់បុគ្គលទាំងអស់នោះបានទី1ទី2ទី3នៅក្នុងថ្ងៃម្សិលមិញថ្ងៃនេះញាតិញោមពុទ្ធសរតៈបានពេញនៅបុណ្យមួយឈ្មោះថាបុណ្យបច្ច័យ4បុណ្យបច្ច័យ4នេះព្រះរាជាបកបល័យថាសត្វពេលសត្វតាអាហាររតិកាសត្វទាំងឡាយទាំងពួងសត្វជើងពីរក្តីសត្វជើងបួនក្តីគឺរូបពឹងអាស្រ័យទៅលើបច្ច័យទាំងឡាយ4ក៏ញាតិញោមពុទ្ធបរិស័ទរួមរាល់ថ្ងៃដោយសារបច្ច័យ4បច្ច័យ4ពីអីខ្លះចៃវរៈបានដល់ប្រសង់ក្នុងស្បៃត្រៃយោបបានដល់ញាតិញោមពុទ្ធបរិស័ទខោអាវសៅស្បៃបណ្ឌបាទចៃប្រសង់បានដល់ចង្ហាន់បណ្ឌបាទញាតិញោមរៀបចំដាក់ពេញលើតុនេះហើយញាតិញោមពុទ្ធសរស័ទបានដល់បាយនំចំណីត្រីសាច់ក្នុងឯងសម្អាតដៃញាតិញោមមកពេញព្រះជារៀងរាល់ថ្ងៃមិនចេះចប់ចេះហើយហូបតាមពីកើតមករហូតដល់ស្លាប់ទៅវិញហូបចេះស្អែកចេះចប់អានិច្ចវរៈបណ្ឌបាទទី2ទី3ទេណាសនៈបានដល់ព្រះសម្បែងកលែងកលកវត្តវិហារសាលាកត់នៅថ្នល់ទី8ជាដើមដែលជាទេណាសនៈទៀតញាតិញោមតែងតែបំពេញនៅសកលសហរដ្ឋអាមេរិកក្តីនៅប្រទេសកម្ពុជាក្តីញាតិញោមទាំងអស់មានទធាជ្រះថ្លាមិនចុះចាញ់មិនចុះញោមមិនរៀលថយបំពេញណៃនឹងហើយស្អែកជាខាន់ស្អែកជាឆ្នាំទីឆ្នាំក្រោយជាហូរជាហើយដោយសារយោគចំបានបនចំបានទៅតាមពីការកសាងកតតឡាមកទីពេទ្យទាំងអស់ទៅតាមវិធីទឹកទឹកចិត្តរបស់យោគមានទឹកធ្វើទឹកមានចានរៀនចានបច្ច័យទាំងឡាយ3នេះរហូតដល់បច្ច័យទី4គឺបានដល់ពេលជាតែស្គរខ្វេទៅដោះគោឆ្នាំកកើតាពីជាបារោគសពគ្រប់យ៉ាងញាតិញោមជឿជាក់អនុគុណបរតនៈត្រៃបានអំពីទៅបច្ច័យទាំងឡាយគួរក្នុងគោលបំណងដូចដែលថាថាចឹងគឺទិញដល់អ្នកស្លាប់ផងដើម្បីខ្លួនឯងផងក្នុងការទុកឲ្យមុនទៅក្រៃស្លាប់មុននឹងមកជារាចូលមកកាត់ផ្ដាច់ប្រើជីវិតសង្ខាររបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ស្លាប់ទៅមានអីទីពឹងទេមានតែអំពើល្អមានតែអំពើបុណ្យកុសលអនុគមបុគ្គលណាមួយពេកផុតពីទឹកក្រៃស្លាប់ទេអ្នកមានអ្នកក្រផ្ដាច់មន្ត្រីសេដ្ឋីអ្នកមានស្មៅតភាពពោះជំនឿចិត្តចិនចាមយូនខ្មែរទាំងអាមេរិកចិនបរាំងកាណាដាអូស្ត្រាលីណាក៏ដោយកើតមកតែងតែស្លាប់ទៅវិញអ្នកមានបុគ្គលណាសោះទេវតាក៏អស់បន់ស្លាប់ដោយ
នេះអញ្ចឹងការស្លាប់របស់មនុស្សសត្វការស្លាប់របស់ទេវតាពីយ៉ាងលោកនេះទៅកាន់លោកខាងមុខអត់មានអីទីព្រមទេផ្ទះសំបានបច្ច័យទាំងឡាយបួនយកយកទៅម្បានទេខោអាវក៏យកទៅម្បានបាយទឹកក៏យកទៅម្បានផ្ទះសំបានលុយកាក់ឡានម៉ូតូឬផ្លូវលំអតែតជាងពេជ្រក៏វល់ជាប្រាក់ដែលយឺតយូរខំរកបែកញើសហូរញូកាត់ព្រៀងកាត់ចោលកាត់ធ្នូកាត់តកលះបង់ពេលវេលារបស់បានមកនេះញោមយកទៅវិញបានទេដែលញោមតែបាក់ពីប្រាហើយខ្សែកខ្សែដៃលុយកាក់នៅក្នុងបង់នៅក្នុងទលាគៀមមានតូនមានប្រពន្ធមានប្តីប្រាហើយកូនប្រើរត់ទៅយកវិញអស់ហើយអត់បានយកទៅវិញទេអញ្ចឹងទេការងាររបស់របរខាងក្រៅដែលញោមរកបានមកបានញោមមិនចេះចាត់ចែងញោមចេះបែងចែកញោមចេះលះបង់របស់ទាំងអស់នោះឲ្យទៅជារបស់មានប្រយោជន៍មានខ្លឹមសារទេរបស់នោះនឹងខ្លាយទៅជារបស់អត់ន័យអត់ប្រយោជន៍ហើយតែញោមឆ្លាតញោមមានប្រាជ្ញាញោមចេះលះបង់លះបង់នៅមជ្ឈរយៈត្រសម្បត្តិទាំងអស់ឲ្យទៅជារបស់មានក្រុមតាមមានប្រយោជន៍ដល់ទុកក្នុងពុទ្ធសាសនាត្រកទាំងអស់នោះជាគ្រឿងអោស្តប់សម្រាប់ញាតិញោមលះលោកនេះទៅតាមលោកខាងមុខញោមទៅទីនោះមានប្រាប់ក៏ដូចជាធម្មិកបាសកជាដើមដែលគាត់ក្នុងបំពេញកងការមហាទសោនៅពេលដែលគាត់កំពុងស្ដាប់ផលតាមមកតាមពុទ្ធសំដែងទេវរាជបានយករាជរដ្ឋយកគាត់ពេលដែលគាត់កំពុងស្ដាប់ផលតាមមកតាមពុទ្ធអនុសង្ឃបុណ្យអនុសង្ឃដែលគាត់ខំធ្វើហើយគាត់បានប្រាប់ទេវទូទេវរាជឲ្យចប់សិនអាចារ្យខ្ញុំស្ដាប់ផលតាមមកតាមពុទ្ធចប់តាមនាយកជីវិតខ្ញុំទៅនេះជាអនិសង្ឃដែលយកញោមបានធ្វើផលបុណ្យហឹកឲ្យនៅក្នុងបច្ចុប្បន្នដូចជាសាធិកៈព្រាមក្តីដូចជាបច្ឆ័យនំបាយក្តីសុទ្ធតែលះបង់នៅក្តីកំណាញ់ប្រឆាំងនឹងក្តីកំណាញ់ឆ្លុះជាមួយក្តីកំណាញ់ហ្នឹងតាមវិយាមទី1រហូតដល់យាមទី2រហូតដល់យាមទី3ទំនងនឹងឈ្នះក្តីកំណាញ់មិនធម្មតាទេយោណាព្រោះចឹងហើយញាតិញោមមានវិធីជាស្លាអាត្មាបានមកទីនេះញឹកញឹកញាប់ញាប់ញយញយមកដូច4ឆ្នាំមក3ដងមកទីនេះទាំងអស់ទាំង3ដងជាលើកទី1ដែលអាត្មាមកតាន់រដូវកាលបឹងជុំបឹងជាលើកទី1អាត្មាមកតាន់បឹងទៅឋាននៅឆ្នាំនេះឆ្នាំមុនមុន2ដងអាត្មាមកដែរតាន់ទៅឋានឬក៏ជុំបឹងទេទៅតែឆ្នាំនេះមកតាន់ញាតិញោមបំពេញកាច់បិណ្ឌជុំបិណ្ឌ15ថ្ងៃញាតិញោមបំពេញកាច់បិណ្ឌគ្រប់29ថ្ងៃលើ6ថ្ងៃទៀតចប់រដូវកាលណាអាត្មាឃើញញោមបំពេញទានសតៈសតាមញញឹមញញែមសបាយរីករាយគ្រប់ទីកន្លែងគ្រប់វត្តអារាមទាំងអស់ឃើញថាញាតិញោមយកចិត្តទុកដាក់ណាស់ញោមជឿណាស់ញោមមានសទ្ធាណាស់ចង់បានបុណ្យណាស់ចង់បំពេញនៅអំពើល្អណាស់ឃើញថាញាតិញោមយល់ល្អច្បាស់ល្អយល់ត្រូវត្រង់ត្រូវទៅតាមសពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រាប់អនុញ្ញាតឲ្យយើងទុកគ្នាបំពេញកងការមហាកុសលបំពេញអំពើល្អជាគំរូជាដានជាផ្លូវទៅឲ្យកូនចៅជំនាន់ក្រោយដែលកើតនៅក្នុងត្រកនេះគេមើលគេឃើញគេយកគំរូតាមបប្រតិបត្តិតាមព្រះតាយកំពុងសង្ឃឹមកោចចាយពេកនោះណាធ្វើខ្លួនឯងហើយព្រះអង្គតែងសំដែងថាអត្តាហអត្តនោវិថោកោហនិថោបរោតិយាធ្វើខ្លួនឯងព្រះតាយជាទីពឹងអ្នកដល់
តែសតិអសតិបច្ចតតាមនីយោអញ្ញាឧតោទិយេធ្វើខ្លួនឯងអបអាអបអបរិសុទ្ធជាជាងទៅធ្វើឲ្យអ្នកដទៃបរិសុទ្ធតេសង្កលទេទុក្ខតេបរិកាំងថាកាលចិត្តតែមកឲ្យទុក្ខតេមិនកើតមានដល់អ្នកចិត្តទេអសង្កលទេទុក្ខតេបរិកាំងថាកាលចិត្តញាតញោមបរិសុទ្ធហើយទុក្ខតេមិនកើតមានដល់ញាតញោមពុទ្ធបរិស័ទគ្រប់ពេលគ្រប់វេលាកើតទាំងថ្ងៃកើតទាំងយប់កើតទាំងពីថ្ងៃមុនកើតទាំងថ្ងៃនេះរហូតដល់ថ្ងៃខាងមុខកើតដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាគ្រប់ពេលគ្រប់វេលាសូមអនុមោទនាព្រះទេវតាហើយគុណនឹងចោះគុណនឹងបែកគ្នាញោមណាសូមគ្រប់យ៉ាងខុសត្រូវអីក៏សូមអភ័យទោសជាលើកចុងក្រោយសូមលោកម៉ែកំពូលសូមការមហាទសោវិស្ន័យចៃជូនដល់ក្រុមញាតិទាំងញាតិខាងឧបការដែលជឿនដែលយ៉ាងលោកវិទ្យាលោកកំពូលអស់ការយុវរ័ត្រីបច្ចុប្បន្នមេអេទទួលយកអនុមោទនាអ្នកផងតោផលបងកើតឡើងជាវិទ្យាធម្មទានតាមវិស្ន័យត្រឹមនឹងរហូតដល់ថ្ងៃនេះហើយបានលើកដល់ចាក់ទុកទោបានតែកើតអសុខទេទួលទេវតាទាំងមួយចរដល់បានផ្លោយសុខក្រឹមទៅតាមចំណងជាព្រះយោភាពតរទៅមួយណៃមួយណៃជាតនការមហាកសោទាំងអស់នេះលើប្រកេនដល់កណាគុបអង្គតអតិកាលោកចារ្យប្រធានពុទ្ធិកសមាគមញោមជុនទរមចាក់ដល់បងសូមចារ្យវត្តីក៏ត្រាប្រងញាទាំងអស់មកពីទីទីទីថ្ងៃទុកគុណរតនត្រៃទេវតាឧបសៈសិទ្ធចាក់សិទ្ធចាក់ដែលបានបីវត្តចូលធនារាមតាមគឺបីបច្ចរតាប្រកេនដល់កណាគុបអង្គញាយកពុទ្ធបរិស័ទបានទុកចម្រើនជោគជ័យសេរីគ្រប់ដែលបងសុខមហាវិសាលគ្រប់កាលបីនឹងទទួលរូបភេទណាយ៉ាងណាទោះបានដែរដោយតែក្តីប្រាថ្នាតាមវិបច្ចវណ្ណចិត្តរហូតដល់អាគុតិចិត្តទី3ព្រះព្រះឡើយសូមអមោទនាសាធុសាធុសាធុខ្ញុំស្ដាប់ទន្ទឹងដើម្បីបានចូលទីកសោអាចារ្យសេពុនបានយល់ព្រះអាចារ្យนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเตระโกเดตตาจังเตอาการภานัสกังการังเปาเตอานาปานามเมฆายจะพุทเจอปาเตเตนาเตสังกาวเจสารเตสัตตานังกามมสังเกยาเอวังกตังตัญญาตัยนังเยหังเตอนุกัมปกังสัจังปัณไหตังกาเลนะกาปิยังปานะโพจนังเอตังวยะตัยนังอาตยะตยาวเตจตาตสัมมาการภาญะเตเปตังสัมมากตาปะเตอานาปานามิสากายจังอนโมตระเรกิรังจีวันตโนยะตัย
យើសាងហេតុលោកយាមតេអមហាកញ្ញកតាពុជាទិយាកញ្ញាណាបលានណាតាតកស័យអតិកោរៈខេតវណេចតេវណេជាតាពិស័យណាតេរញ្ញនតយាតយាតោតនេណយាបេតិបេតាកាលកតាតានអនតេឧតកំវាទាំងយថាណន្នងកវាតតេវមេវៃតោនិមំប្រតានំអបកាបតេយថាវិរវហាបុរាបរិពុរេតិសាការំឯវមេវៃតោតន្នងបេតានំអបកាបតេអតិអសមេអតាសមេយតិមតាសកាចមេបេតានំទាំងកណំតេជាបកេកតមនោសរណណៃរណំវិសោកោវិយាវញ្ញាបរតេវនិអនតាំងបេតាមមតាយឯវំតថាតញ្ញាតយោអញ្ញាចខោតេកណំតញ្ញាសង្ខាមិសតតតេតាំតិការតាំងតាយាសថានសោបកាបតិសោយាតេតាមនយ៉ាងនេះតេតោបេតានពោជាចន្តតាអឡារាតលានចពេកនមន្តោបតន្នំតមេបញ្ញាបតតាំងអណាបកានតេយតិឯនេកតោអនកាយសេចចតេនវិឯមិណាបញ្ញតេចេណតមហាឋានាបមញ្ចតោយតិតេវពរេរមមេវិមានណេរតនសោពិតេមិណាបញ្ញតេចេណបិយោភិយោបាទតេយាអេសាយតិទាំងបញ្ញសម្បទាតាស្មាធិរិយបសង្សន្តិបានិតាកតបញ្ញតាំងសុខោវិបាកោបញ្ញាណង្ហថាបាយោចនខាបញ្ចបរយោសាណេណាពៀណាសម្បតិជាចតិយោភិយចនសាសេបណាំងវរបចនាំតតេយាបរិមាណានាងឯកបាតាបញ្ញាលភេពុទ្ធបាទេសារិពុទ្ធោយេចញ្ញេចសាវកាបាទតរាមធិវេនមេតាបេតាបំមញ្ចាឯអនិច្ចោតសង្ខារោបាទវយតាមិណោបច្ចេត្វាចន្តទេសង្ខោបតមោសុខោអចិរង្វតយង្កាយាបតវង្អតិសតតិឆោតោបេតវញ្ញាណោនិរាថាកកលង្ការាយថាវិរវហាបុរាបុរាចសាកលាយេវមេវាតោតណ្ណាបេតានាងអបកាបតេចិតាបាទេតាតមហាកាបមេវតមេចិត្តសាបេបុរេតសង្កាបាចន្តោបង្ករសោយថាចោទរសោ
យតោសាពិតិយាវិវាចន្តសាកោរកោវិនាសតមិតេកវៈវន្តរាយាសុខៃទិញាយុកោភវៈពិរិយតនាសៃលៃកលៃចាបុញ្ញាកចៃនុចន្តារាធម្មាវាធម្មតាយុវណ្ណសុខังពលังអនណังបាណังវាធម្មយានណังមេលាកានធម្មលបណังយាវបថังបតិបាយ៉ាងទៀនវាថយមេតាសទៀនវាថទាំងឡាយដល់យ៉ាងនេះគឺបាយតាមសង្គួតជាចំណេញការបំរងគ្រឿងក្រគ្រឿងមាសទីដែលទីសំណាអាស្រ័យគ្រឿងប្រទីគឺជាគ្រឿងកំអនតនណាយរបស់បរិភោគមួថាឲ្យកំឡាំងវាតតោហោទេវានណតោណឲ្យសម្ពួតមួថាឲ្យពួយយានណតោសវតោអតេណឲ្យយានមួថាឲ្យសេចក្តីសុខទីបតោហោទេជាបតោឲ្យប្រតិមួថាឲ្យជាខោគឺផ្នែកមានបតិយីលកតេបណាបង្ណាយរបស់ដែលគាត់ចាត់រមៃបារបស់ដែលគាត់ចាត់អកាសទាតាលបតេពុញាកាំងណាយវត្ថុដល់លើរមៃបាននៅវត្ថុដល់លើវរៈសទាតាវរលាភិចហតណាយរបស់ល្អរមៃបានរបស់ល្អសេដ្ឋានតតសេដ្ឋមពេតិឋានណាំងណាយទីឋានប្រសារមៃចូលទៅដល់តប្រសាកតិយីវរតិយីសតតិយីជាយនរនរជនប្រស្រ័យអានាអរបតដែលលើអរបតដែលល្អនឹងទីឋានប្រសាទីជាយាសវាអោតយាតយាថាបបាយតេណាជួនប្រស្រ័យនោការក្នុងទីណានណារមែងមានអាយយឺនយូរមានយប់ក្នុងទីនោនោអេតេណាសាជវេជេអ្នកដល់ទិសាទសាជវេចានីសវតិហាទិសាបតិអរោគិយាទុខានជេរកុសលានចាអនាមយ៉ាងសូមឲ្យសេចក្តីសុខស្ដីនឹងសេចក្តីសុខដល់កើតអំពីសេចក្តីមិនមានរោគនឹងអនាម័យគឺសេចក្តីប្រាជ្ញាទៅជាទីស្រួលងាយចរមានដល់អ្នកទាំងឡាយឲ្យបានគ្រប់កាលយុទ្ធផលទៅទីរងវណ្ណតោបរតិអនតោយុណមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសុខាសទាតាំងនិធាវេសុខังសោតិកាចតេណមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកទៀតឲ្យរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញញាយងតែផាសលាំងវណ្ណังសុខังជាបរិភេណតបកុលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកទៀតឲ្យឈ្មោះថាអោនៅប្រាជ្ញាទីធាយសវាទីអតិយាតបបាយតេបកុណូលោកបានកើតក្នុងភពណាណារមែងមានអាយុឲ្យមានយសបរវាក្នុងភពនោះនោះតេអតលាធា
សុគិតាវិរឡាពុទ្ធសាសនេរោគ្យាសុគិតាហតសាសាពេញាតិភិញាទាំងឡាយទាំងបុរសទាំងស្ត្រីលោកចោបាននៅប្រយាយបាននៅនាំប្រកបកិសាសនាចូលកុំឲ្យមានរោគឲ្យបានដែលសេចក្តីសោកប្រំទាំងញាទាំងឡាយគ្រប់គ្នាសតិចានតិថាសតមាទុសតមាទអេតាបានរតនាតិយាបានសំប្រសាទនៃចិត្តសោសុផនៃចាប់ដាច់ត្រាស្មាក្នុងបរតនាត្រៃនៅផនីសម្រាចោជាផសម្រាចោជាផសម្រាសម្រាកលញាតិញោមពុតបរស័កទាំងអស់ចូលថ្ងៃស្អែកគឺមានបងមួយទៀតបងជាអធិការនៅទីទៀតគម្របគូប100ថ្ងៃគឺជួនបដាញោមបានដឹកចាសសូមគម្រាបប្រាប់ញោមជាព័ត៌មានគឺជួបនឹងវត្តជួបនឹងប្រសង្ឃជួបនឹងអ្នកព្រមិនឬតំណញោមហើយបងញោមឃើញថាបយ៉ាងណាយ៉ាងណាសំខាន់តែអ្វីទោះញោមណាគ្រាន់តែប្រាប់ជាព័ត៌មានចម្រើនតមួយទៀតគឺប្រកបម្ចាស់តាមរបបបាយនេះគឺពួងនៅខេត្តស្វាយរៀងជាប់នឹងព្រំដែនប្រទួលយួនហើយញោមហើយខេត្តស្វាយរៀងយួនចិត្តយោអីបដាបដាទៅហើយញោមហ៎ចឹងហើយតាមថ្ងៃយើងមានប្រជាជនជាទីតាំងយើងមានវត្តអារាមជាទីតាំងយើងមានប្រវត្តិសាស្ត្រជាទីតាំងថាដីនឹងជាដីយើងប្រទេសនឹងជាប្រទេសយើងកន្លែងនោះគឺជាកន្លែងរបស់យើងអញ្ចឹងហើយព្រះសង្ឃខំប្រឹងពង្រឹងពង្រីកពុទ្ធសាសនាដើម្បីថែរក្សាការពារទឹកដីគឺប្រទេសជាតិយើងមកចំណាយដែរហើយប្រគល់អាចារ្យឆៃថលគឺកំពុងតែខំប្រឹងកសាងព្រះវិហារព្រោះថាអ្វីដែលយើងធ្វើនៅនឹងគឺជារបស់យើងចឹងហើយយើងខំប្រឹងថែរក្សាការពារប្រទេសជាតិយើងពុទ្ធសាសនារបស់យើងដើម្បីឲ្យមានសេចក្តីសុខរបស់យើងចឹងគប់ដល់ខ្មែរយើងទាំងមូលសេចក្តីសុខដល់តំបន់នៅក្នុងអាស៊ីទាំងមូលផងដែរព្រោះតាមខ្មែរយើងសុខប្រទេសនៅជុំវិញខ្មែរយើងក៏សុខដែរយល់ណាចឹងហើយញោមណានឹងមានសទ្ធាជ្រះថ្លាចូលបន់រួចហើយក៏ចូលបន់ចាស់បន្តបងកំចូលបងអ្នកសភាចែកឆ្លាជួយចាប់អ្នកផលជាមួយនឹងព្រះអង្គហើយនិមន្តទៅថ្ងៃនេះហើយល្ងាចនេះហើយណាយំណាស់ក៏ជាកូនទាំងអស់គ្នាទៅពុទ្ធាមតាទាំងអស់គ្នាមានសភាចែកឆ្លាបូជាបទទេសនាបានចំនួន81ដុល្លារនេះ81ដុល្លារខ្ញុំប្រថែម20ទៀតអង្គ101តាដូច្នេះបូជាបទទេសនាថ្ងៃនេះណាមិនអោយគាត់ញោមចិនមួយរៀលចិនមិនដល់ត្រូវតាមចិនរបស់សាសនាហើយតាអរគ្នាសូមអរគុណសូមដែលបានការជួយអាយុវណ្ណៈសុខៈតលះប្រកបសម្បត្តិ3សម្បត្តិមនុស្សមកពីបណ្ដានិងសម្បត្តិព្រះពៀង9សម្បត្តិ3លោកជាតាកូនចៅប្រុសស្រីទាំងអស់គ្នារដ្ឋាភិបាលណាមួយសូមបានសម្ដែងទូសេចក្ដីណាសូមអនុមោទនាបងប្អូនអើយអញ្ជើញបងណាយើងអត់ញ៉ាំគេបាទសូមអញ្ជើញមកជួបជុំគ្នាអរិយគុណសាល
ឧត្តមង្គេនវន្តេហង្បាតបេងសំវរតតមង្គុទ្ទេយោកាលិកោទុសោពុទ្ធោអមតុតំមគ្គមគ្គឧត្តមង្គេនវន្តេធម្មញ្ញកុវិចាងវរង្គមេយោកាលិកោទុសោធម្មោអមតុតំមគ្គមគ្គឧត្តមង្គេនវន្តេសង្ឃានចតុវិទុត្តមង្គសង្ឃេយោកាលិកោទុសោសង្ឃោកាមិតុតំមគ្គមរីទៀនខ្ញុំធ្វើហើយព្រះគុណាយសូមសច្ចាអោទិនផលនិណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំជាតិមិត្តគ្រប់និគមមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមុនដុលណាយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកំបីព្រះថាកូននៅឯណែមិនប្រហែលបានជូនមកនោះសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានដីលោកបានជូនមកលោកគ្រប់គ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសច្ចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីយ៍ទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌ទាំងសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសេនសានលះបង់បានចាក់មុនទៅយ៉ាងកញ្ចិកុសលកម្មាំងអតតង្កេរយានណាក់ណកាយយេណាវិចាណាក់ណសាសេសេសុខតានតានជាសន្តាសញ្ញាអត្តយេកសាតាអាសញ្ញីណោកតាំងបញ្ញាផលាំងមៃហង្សៈទេពីពីប្រវន្តុតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញាផលាំងមៃយេយេតតាំងតនាជានំទេទេវាបាទវិវេតយុង
សព្វេលោកកម្មិយេសត្តាជីវន្តាហារហេកុតាមមញ្ញោចនំសព្វេលភន្តុនមេចតសាហេបងសម្រាប់កូនយើងទទួលសាទាំងអស់តាជាថ្មីមកទៀតមុនដំបូងសូមទោសសិនណាហើយលោកអស់សូមដល់ប្រការណាមួយចេញចូលក្នុងអត្រីនៅនិយាយកាយការអីមិនសមរម្យមិនគ្រប់ហុកឡាយណាត្រូវឡាយណាអីក៏សូមអធិស្ឋានខាងទីអភ័យទោសពីញោមប្រធានវត្តក៏ដូចជាវិចារតាវត្តពុទ្ធបរិស័ទទាំងអស់តែលោកដំណើររបស់អាត្មាខុសគងឡៃណាមួយដល់កាលណាមួយទៅទៅអធិស្ឋានខាងទីអភ័យទោសនោះណាចូលកំហុសកើតឡើងដោយចេតនាក្តីដោយចេតនាក្តីរួមនៅអាស្រ័យនៅជាមួយញាតិញោមរីកនេះក៏ប្រសងខាងទីអភ័យទោសណាគោរពវត្តចោលនោះណាទុកតែអល្អត្រូវត្រូវបានសบายសบายបានណាថាទុកទុកបាយចិត្តរៀងខ្លួនរស់ជាតរៀងខ្លួនហើយណាសាធុក្រុមភ្លោះនេះទៀតណាមិញខ្លួនទៅប្រកខ្មែរបានហើយណាឯងមាននិស័យមករស់នៅអង្គភ្លោះនេះទៀតខ្មាស់ប្រកខ្មែរយ៉ាងឆ្លាញ់គ្នាតាំងពីគ្នាទៅអំពើល្អល្អទៅយល់ណាខុសត្រូវអីខាងងប់ខ្លះទឹកភ្នែកខ្លះប្រតិកម្មខ្លះទៅបាត់ចិត្តខ្លះទៅក្រុមមនុស្សលោកលោកនឹងថាប្រសងប្រសក់យេញោមអាចារ្យយេជីទេវាមិនមានណាភឹកផុត 100% ទេណាអឺតែតែមានរៀងនឹងអាក់អេខ្លះខ្លះហើយទាំងផ្លូវកាយទាំងផ្លូវវិជ្ជាទាំងផ្លូវចិត្តទាំងនេះសូមថាទៅអភ័យទោសគ្រប់បែបយ៉ាងសូមទោសគ្រប់ការងារគ្រប់ពាក្យសម្ដីស្ដីទាំងអស់តែលោកបានអាធិរិទ្ធិក៏ដោយប្រការនោះមួយបានកត់បានទុកអីមុនយល់ណាក៏សូមអភ័យទោសទី1ទី2សូមថ្លែងនូវអរគុណយាយយោពុទ្ធបរិស័ទហើយយោប្រធានយោចារិកាអាចារ្យគណៈកម្មការពុទ្ធបរិស័ទតែងតែយកចិត្តដាក់ជួយឧបត្ថម្ភដល់អាត្មាដើម្បីកសាងពុទ្ធាអាត្មាតាំងពីក្នុងដីរហូតដល់លើដីហើយទៅរៀបចំហើយព្រះអាត្មាទៅតាំង16ម៉ែបដោយ36ម៉ែទៅតោះទៅដើមត្រាប់ជាកំពស់9ម៉ែហើយកំពុងកសាងតបថ្ងៃហើយមានបារខ្វះខាតហើយបានការអនុគ្រោះពីចារតិកាវត្តរតនារាមទៅដូចជាប្រធានវត្តតែទៅដល់អរថាតបតាយនៅដំណាំដល់ញាតិញោមពុទ្ធបរិស័ទចូលកសាងហើយសូមថ្លែងអំណរអរគុណដល់ញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមចំណែកកសាងវត្តនៅវត្តវិបស្សនារាមហើយវត្តកំពង់កលភូមិកំពង់អំពើភូមិកំពង់អំពើស្រុករំដួលខេត្តបារាំងពីវត្តអត្មាទៅយូរទៅវត្តរងណៃអវ័យថ្ងៃផ្លាត់5គីឡូដល់វត្តចិត្ត4គីឡូទៀតក៏ហើយកំពង់វត្តរងណៃជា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 ជួយយកអស់ទៅសំដងដែរបានដំដាទេព្រោះថាខំធ្វើពុទ្ធាហើយចឹងទឹកជាពុទ្ធមរតកមកតាំងយកណាចូលចឹងខំថ្លែងមកអរគុណយកយកឧបករណ៍សាខាអាត្មាមកទឹកខែអរគុណខែទៀងហើយហើយអាត្មាមានបុគ្គលទេព្រោះថាអាត្មាមានកូនហើយ30នាក់ចូលកូនប្រសងប្រហែលជា16ក៏ជាបាទសូមងាប់ស្ងាត់ទាំងអស់គ្នាយកណាបង
ពីរបាទជាពេលស្ងៀមស្ងាត់ជាពេលតាំងចិត្តដើម្បីយកចង្ហាន់មកបូជាចំពោះព្រះរតនត្រ័យគឺដាក់ក្នុងបាទហើយនឹងស្ដាប់ព្រះសង្ឃស្វាគមន៍ដោយព្រះធម៌ខ្ញុំសូមញាតិញោមតាំងចិត្តស្ងៀមស្ងាត់ដាក់បាទស្ដាប់ព្រះធម៌និងទិសកសលនោះណាអរគុណលោកអរគុណកូនបងៀបចាប់បាយជួចាស់ចាស់បងហើយជួម្ដាយរបស់បាទណឲ្យយោមករំពឹងគេយោមចាំបងណាមោតសោតិកវេតោអរតាសម្មាសម្ពន្ធសនមោតៃចាប់កវេតោបានតាមមាន
អបមនារមណាធម្មយាហើយណាធម្មយាមៃជីវៈបណៃតាធម្មយាមាចាតនិយតាធម្មយាសម្មាតនិយតាធម្មយាអនិយតាធម្មយាមាជាញាតិតុកាធម្មាមាកេតិបតិណោធម្មាបណ្ណាធម្មានបណ្ណាធម្មាបតិណោធម្មាតៃតាធម្មាធម្មាបាយចោបណ្ណាធម្មាតៃតារមណាធម្មាអនាគតារមណាធម្មាបាយចោបណ្ណារមណាតាមមាអាចតានមាបាទិយសំមាអាចតបាទិយធម្មមាអាចតារមណាធម្មមាបាទិយរមណាធម្មមាអាចតបាទិយរមណាធម្មមាសនិទាសំបដិជាធម្មមាអនិច្ចតនសំបដិជាធម្មមាអនិច្ចតនបដិជាធម្មមេបិយវិកតតិតំមេតិកាធម្មសង្កណាបករណាធម្មសម្មាសង្កាទិនន្តរံវិភាង្គាបករណាធម្មេតង្ខាចរិភាង្គោអាយតនវិភាង្គោធិយតវិភាង្គោសច្ចវិភាង្គោអន្ទ្រិយវិភាង្គោបាទិយាកាវិភាង្គោសតិបាឋានវិភាង្គោសម្មាបទានវិភាង្គោអតិបាតវិភាង្គោកោចង្កវិភាង្គោមេកវិភាង្គោជាណវិភាង្គោអាបមញ្ញាវិភាង្គោសង្ខាបតវិភាង្គោបរិសំពិតិវិភាង្គោញាណវិភាង្គោខតកវាតវិភាង្គោធម្មតយវិភាង្គោតិអាថាវិភាតាំងវិភាង្គាបកម្មណានិយមមសម្មាតំពុវេតោសពមង្គលាបង្កតំពងចោមានដនេរៈខន្ធសុទេវតាសំទេវតាទាំងអស់បៃបារសានៅអ្នកសាពពុទ្ធីអនុភាវេអ្នកតៃអនុភាវេព្រះពុទ្ធិមិតារាប្រហំសាកញ្ញាមានអនុភាវេអ្នកតៃអនុភាវេសាតសង្ឃេអពិយវេអ្នកតៃអនុភាវេព្រះសង្ឃពួងតេសោតេពួងតតេគួរតេចលាយហើយបានស្រាប់ការសោភិលីតេអតលាធិសកេតាវិរលហាពតតាតនេរោគិយសកេតាអញ្ញាតិពិញ្ញាទាំងឡាយទាំងបរិទាំងត្រៃនៅចលបានដែរប្រយាយបាននៅបច្ច័យសោកចោចម្រើនក្នុងប្រកបតែសាសនាចូលកុំឲ្យមានរងឲ្យបាននៅព្រះកញ្ញាទាំងឡាយគ្រប់គ្នា